Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកអញ្ញឹមបាញ់ហ្នឹងអញ្ញឹមគិតថាម្នាក់ស្រីហ្នឹងម៉ាប់ស្អាតគួរឲ្យស្រឡាញ់ឬក៏ខ្លួនឯងម៉ាប់ស្អាតគួរឲ្យស្រឡាញ់ពីរបងម៉ាប់គួរនឹងម៉ាប់ចូលឃើញថាវត្តអញ្ញឹមឲ្យមានសេចក្តីសុខមែនតើអញ្ចឹងចូលសួរតាតាអារម្មណ៍មិនថាវត្តមានបាញ់មិនហ្នឹងដល់សារគិតថាអូម្នាក់ស្រីដែលយើងស្រឡាញ់ហ្នឹងគាត់ម៉ាប់គួរឲ្យស្រឡាញ់ឬក៏ខ្លួនយើងអូថាញោមក៏ម៉ាប់គួរឲ្យស្រឡាញ់ដែរចានិយាយទៅគាត់គួរឲ្យស្រឡាញ់បន្ទាប់មកយើងរៀងម៉ាប់ដែរមានរៀងសាច់តិចតិចអញ្ចឹងបងអោបជាសួរថាវត្តធ្វើខុសពីរដងណាមានរំដោះជើងបាត់ម៉ាប់ម៉ាប់ហ្នឹងអាទិត្យនេះថាបាត់ស្គមជើងសប្តាហ៍មុនហៅអត់បាទបងស្គប2គីឡូបាទអូដោយសារតាហត់នៅនឹងការងារឬក៏ចង់ខ្លួនឯង fit ស្អាតខ្ញុំចង់ឲ្យឃើញខ្លួនឯង fit ដោយសារតាអឺខ្ញុំប្រកួតមួយបេក្ខភាពតតៃគាត់រៀងតូចហើយយើងមានរហូតរៀងលោតលោតជាងគេខ្ញុំក៏សំដេចសបកំឡោចង់ថាជីកបដែរសំជើញមកអាណាកម្មការទេតាមពិតទៅអឺដែលគួរសរសើរមុនគេតារាសំដែងធ្វើបានប៉ុណ្នេះខ្ញុំសរសើរពីព្រោះពីមុនមកថាវត្តអត់ធ្លាប់ច្រៀងអត់ធ្លាប់រាំទេប៉ុន្តែដោយសាររត់តាមកម្មវិធីគេដាក់វិញ្ញាសាអីត្រូវតែរត់តាមត្រូវតែធ្វើអ្នកខ្លះដាក់វិញ្ញាសាមកច្រៀងធ្វើអត់បានប៉ុណ្ណឹងផងបានទេតែថាវត្តធ្វើបានប៉ុណ្ណឹងខ្ញុំសរសើរអឺហើយចំណុចមួយទៀតអឺសួរថាមានចំណុចសរសើរមានចំណុចដែរអត់ពេញចិត្តអត់អត់ពេញចិត្តហ្នឹងត្រង់ថាចេះមើលទៅ fun ហើយសប្បាយហើយ enjoy ហើយជាមួយនឹងបទចម្រៀងហ្នឹងដែលធ្វើឲ្យបងសើចបានគឺការពិតបងសើចមែនប៉ុន្តែស្នាមញញឹមរបស់ថាវត្តមួយចំនួនណាដោយដុំបានន័យថាដុំខ្លះសប្បាយទៅដុំខ្លះផឹងសើចរៀងផឹងច
ឹងព្យាយាមថាវត្តព្យាយាមសោចពេកជាពិសេសនៅពេលអាឡាញ់ប្រូម៉ាប់ម៉ាប់ម៉ាប់កម៉ាប់ម៉ាប់មើលទៅរៀងផឹងតិចសម្រាប់បងណាប៉ុន្តែកន្លែងលេងកន្លែងហួមអីផ្សេងផ្សេងថាវត្តគាត់ចេះ enjoy ជាមួយនឹងបទចម្រៀងមើលទៅវាមានភាពគួរឲ្យស្រឡាញ់នៅក្នុងអាការសំដែងដែលបញ្ចូលហ្នឹងគឺយកទៅប្រើបានគ្រប់ទម្រង់ទាំងអស់ហើយជួយបានច្រើនមែនក្បាច់រាំអត់សូវទេបឡំបឡំគេមកហើយប៉ុន្តែគាត់មានអាភាពដែលចេញមកអា inner ពីក្នុងរបស់គាត់តាមអត្តន័យនៃបទចម្រៀងចេញមកតាមទឹកមុខរបស់គាត់ចេញមកហើយជាមួយនឹងអាភាពកំឯកកំមើលនៃការសម្ដែងរួមហ្នឹងវាធ្វើឲ្យដូចបង្គោលនិយាយមិញថាធ្វើឲ្យបង្គោលសើចបានណាបាទប៉ុន្តែនៅអន់មួយអត់ធ្វើបង្គោលងើបចេញពីកៅអីបានចំពីសាខ្រយបងខ្ញុំមិនខំផងឲ្យខ្លាំងជាងនឹងបងក៏សើចតែមើលអាញឹមហ្មងមិនថាយើងសុបាយយើងធ្វើអារម្មណ៍សុបាយទៅជាមួយតែវាអត់ទៅសុបាយទេចង់ឡើងទៅរួមជាមួយដល់ហើយតែជារួមទៅបងស្រឡាញ់នៅការ perform ជារួមរបស់ថាវត្តទៅបងគឺពេញចិត្តហើយសម្រាប់ whole show ទាំងមូលហ្នឹងណាប៉ុន្តែគាត់ថាឲ្យមិនហ្មងគឺដឹងតែមានណាថាវត្តចូលដំបងជ្រៀងចូលហើយជ្រៀងចង់ចពប់លឿនខ្លះខ្លះអត់តាន់ play ចុះអាហ្នឹងច្បាស់ហ្នឹងច្បាស់តែទៅណាបងនោះសបសសក៏អត់ទៅតាមដំណើរអញ្ចឹងវាពាក់ព័ន្ធ tempo ដែរអានេះយើងចាត់ទុកថា freestyle យករាំមែនតើវាត្រូវមានវាត្រូវមាន beat ទឹបអញ្ចឹងវាធ្វើឲ្យភ្នែកមើលទៅក៏កាន់តែតាក់ទាញដែរបើស្អីយើងរាំត្រូវចង្វាក់ល្អប៉ុន្តែអានេះទៅយ៉ាងណា fun វាអាចចូល hit the stage ដែរអានេះអរគុណអរគុណថាវត្តអរគុណច្រើនRoad to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក